យើងមកដល់ផ្លូវ highway នេះបើសិនជាយើងទៅត្រង់គឺទៅកាន់ខាងឃុំមន្លងវិលស្រុកសង្កែហើយចូលទៅក្រុងបាត់ដំបងអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នានេះហើយបើសិនជាយើងងាកឆ្វេងដៃបន្តិចគឺអីផ្សេងផ្សេងដែលជីវករយើងគាត់លក់នៅទីតាំងនេះណាពុកម៉ែបងប្អូនទាំងអស់គ្នាធានាថាមានគុណភាពល្អហើយមិនមានដាក់ជាតិគីមីទេជាក់ស្ដែងដូចណែមដូចនំប៉ាវអីជាដើមហ្នឹងគឺ បាទសូមជម្រាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចាប់ផ្ដើមផ្ដិតយករូបភាពចាប់ពីបរិវេណសាលាបឋមសិក្សាពុកឆ្មាពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាសាលាហើយថ្ងៃនេះផងដែរសិស្សានុសិស្សគាត់ធ្វើពលកម្មហើយខាងនេះគឺជាអឺជីងថ្លឹងឡានណាពុកម៉ែបងប្អូនទាំងអស់គ្នាខាងជីងថ្លឹងអឺឡានក៏ដឹក ទំនិញដឹកអីផ្សេងផ្សេងឆ្លងកាត់ខេត្តបាត់ដំបងត្រូវតែចូលមកកន្លែងជីងថ្លឹងឡាននេះបាទដើម្បីថ្លឹងថាមានលើសទម្ងន់លើសគីឡូអីឬអត់ដើម្បីកុំឲ្យការពារក្នុងការខូចផ្លូវអីទីតាំងសាលាបឋមសិក្សាពុកឆ្មានេះផងដែរគឺស្ថិតនៅភូមិពុកឆ្មាឃុំអូដំបងមួយស្រុកសង្កែខេត្តបាត់ដំបងពុកម៉ែបងប្អូនទាំងអស់គ្នាហើយទីតាំងខាងមុខនោះគឺជាកន្លែងលក់ណែមពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកបាត់ដំបងឬក៏អ្នកបណ្ដាខេត្តផ្សេងៗប្រហែលជាស្គាល់ហើយធ្លាប់ឮហើយថាណែមបាត់ដំបងល្បីឈ្មោះថាណែមឆ្ងាញ់ណាចឹងទីតាំងកន្លែងភូមិពុកឆ្មាអង្វងមូលពុកឆ្មាខាងមុខនេះផ្លូវ highway នេះគឺជាទីតាំងដែលកន្លែងលក់ណែមធំបំផុតហើយនៅខាងខេត្តបាត់ដំបងយើងនេះអឺកន្លែងផលិតណែមភាគច្រើននៅខាងស្រុកឯកភ្នំពុកម៉ែបងប្អូនទាំងអស់គ្នាប្រភពដើមក៏ប៉ុន្តែពុកម៉ែបងប្អូនយើងគាត់អាជីវករគាត់មកលក់នៅនឹងតំបន់ highway នេះផ្លូវធំងាយស្រួលពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើដំណើរមកចុះទិញនៅទីតាំងនេះអញ្ចឹងណែមដែលដាក់លក់នៅទីតាំងពុកឆ្មានេះគឺជាណែមដែលមានប្រភពមកពីខាងស្រុកឯកភ្នំទៅខាងស្ទឹងខាងតលេបាទហើយខាងមុខនោះផងដែរគឺជាស្លាកប្រាប់ទិសពុកម៉ែបងប្អូនទាំងអស់គ្នានេះស្លាកប្រាប់ទិសបង្ហាញទិសយើងមកដល់ផ្លូវ highway នេះបើសិនជាយើងទៅត្រង់គឺទៅកាន់ខាងឃុំមន្លងវិលស្រុកសង្កែហើយចូលទៅក្រុងបាត់ដំបងអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នានេះហើយបើសិនជាយើងងាកឆ្វេងដៃបន្តិចគឺយើងទៅខាងខេត្តបន្ទាយមានជ័យស្រុកថ្មកូលហើយទៅខាងស្រុកបវលទៅខាងស្រុកអង្គរបរិយបន្ទាយមានជ័យខាងក្រុងប៉ោយប៉ែតហើយទៅខាងខេត្តសៀមរាបពុកម៉ែបងប្អូនទាំងអស់គ្នាអាហ្នឹងយើងមកដល់ទីតាំងនេះយើងងាកឆ្វេងបន្តិចទៅបាទទៅខាងមួយទៀតឲ្យក្រុងប៉ៃលិនខខេត្តប៉ៃលិនពុកម៉ែបងប្អូនទាំងអស់គ្នាបាទតែបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាចង់ទៅខាងអឺប៉ៃលិនបន្ទាយមានជ័យប៉ោយប៉ែតឬក៏សៀមរាបខ្ញុំណែនាំឲ្យបងប្អូនទាំងអស់គ្នាមកដល់ទីតាំងនេះងាកទៅធ្វើដំណើរទៅខាងឆ្វេងដៃមិនបាច់ចូលក្រុងបាត់ដំបងទេព្រោះចូលទៅក្នុងក្រុងចម្ងាយដីបើយើងគិតទៅចម្ងាយដីចម្ងាយផ្លូវយើងចូលក្រុងចិត្តជាងទៅវាងជិះតាមផ្លូវ highway នេះងាកខាងឆ្វេងដៃនេះទៅគឺរៀងចម្ងាយផ្លូវរៀងឆ្ងាយជាងក៏ប៉ុន្តែងាយស្រួលធ្វើដំណើរយើងអាចប្រើប្រាស់ល្បឿនលឿនបានពុកម៉ែបងប្អូនអរគ្នាហើយផ្លូវអត់ស្ទះក៏ប៉ុន្តែបើសិនជាយើងចូលទៅក្នុងក្រុងចម្ងាយដីចិត្តជាងមែនក៏ប៉ុន្តែយើងចំណាយពេលយូរដោយសារតែក្នុងក្រុងមនុស្សច្រើនផ្លូវបត់បែនយើងបើកលឿនអត់បានទេអាចធ្វើឲ្យស្ទះផ្លូវអញ្ចឹងណាចំណាយពេលយូរអញ្ចឹងអ្នកពុកម៉ែបងប្អូនអរគ្នានេះគឺសុទ្ធតែជាទីតាំងដែលអាជីវករយើងគាត់លក់ណែមឲ្យពុកម៉ែបងប្អូនអរគ្នានេះសុទ្ធតែណែមទាំងអស់តែម្ដងហើយមិនមែនតែពួកគាត់លក់ណែមទេគឺមានច្រើនដូចជានំចំណីបាយក្តាំងអីក៏ឆ្ងាញ់ដែរពុកម៉ែបងប្អូនអរគ្នាសុទ្ធតែធ្វើផលិតផលក្នុងស្រុកហើយចំពោះណែមមានមានបាយក្តាំងមានណែមមានក្រូចមានអឺកឡានមាននំប៉ាវអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើដំណើរឆ្លងកាត់ខេត្តបាត់ដំបងខ្ញុំណែនាំឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុះមកទិញណែមឬក៏អឺនំប៉ាវកឡានឬក៏បាយក្តាំង អីផ្សេងផ្សេងដែលជីវករយើងគាត់លក់នៅទីតាំងនេះណាពុកម៉ែបងប្អូនទាំងអស់គ្នាធានាថាមានគុណភាពល្អហើយមិនមានដាក់ជាតិគីមីទេជាក់ស្ដែងដូចណែមដូចនំប៉ាវអីជាដើមហ្នឹងគឺកាឡានអីហ្នឹងគឺរៀងរាល់ប្រចាំខែគឺមានខាងកបបពុកម៉ែបងប្អូនទាំងអស់គ្នាខាងសុខភាពម្ហូបចំណីអាហារគាត់ចុះមកត្រួតពិនិត្យជាប្រចាំជាក់ស្ដែងដូចណែមអីកន្លែងកន្លងមកធ្លាប់មានប្រើសារធាតុបរៈដែលហូបទៅបណ្ដាលឲ្យប៉ះពាល់សុខភាពពុកម៉ែបងប្អូនអរគ្នាប៉ុន្តែពុកណែមដែលនៅទីតាំងនេះអាចបរិភោគបានដោយសុវត្ថិភាពមិនមានសារធាតុទាំងអស់ហ្នឹងទេដោយសារខាងកបបក្រសួងពាណិជ្ជកម្មគាត់ចុះមកពិនិត្យជាប្រចាំដើម្បីការពារសុខភាពអ្នកប្រើប្រាស់អ្នកបរិភោគចឹងណាពុកម៉ែបងប្អូនអរគ្នាហើយខ្ញុំជ្រើសរើសផ្លូវធ្វើដំណើរនេះគឺខ្ញុំយកចាប់ពីចំណុចទីតាំងពុកឆ្មានេះចូលមកខាងក្រុងបាត់ដំបងដើម្បីផ្ដិតយករូបភាពចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយម្ដុំនេះគឺជាទីតាំងលក់សត្វពុកម៉ែបងប្អូនទាំងអស់គ្នាសត្វមានដូចជាសត្វអឺនេះដូចឃើញគាត់ពយូសត្វមានដុំដាវមានកុកមានខ្លុំតបកតពាំងចាបអីជាដើមអញ្ចឹងបានសបោម្ដុំនេះគឺគាត់លក់សត្វហើយក៏គាត់មានលក់ណែមលក់ក្រូចអីគួបផ្សំគ្នាផងដែរតែជាចំណុចដែលសំខាន់គឺពួកគាត់លក់សត្វឃើញគាត់បតោងពយូហ្នឹងបងប្អូនអរគ្នាបាទហើយខាងស្ដាំដៃនេះគឺជាក្រាសាំងក្រាសាំង PTT អញ្ចឹងពេលរៀបចូលក្រុងបាត់ដំបងអីបងប្អូនអាចចូលមកចាក់សាំងនៅក្រាសាំងនេះបានឬក៏ចូលបន្ទប់ទឹកអីបានមុនចូលក្រុងក្នុងក្រុងក៏មិនខ្វះដែរសម្រាប់ក្រាសាំងដែលស្អាតស្អាតដូចជាកាល់តិចតូតាល់ PTT គឺសម្បូរនៅខាងខេត្តបាត់ដំបងបាទមេឃថ្ងៃនេះរៀងអ៊ូអាប់រោគភ្លៀងក្តៅពុកម៉ែបងប្អូនអរគ្នាអើយមួយរយៈមុនមួយរយៈមុនអីប្រហែលថ្ងៃមុននេះដូចម្សិលមិញអីអូក្តៅខ្លាំងហើយសូមជម្រាបជូនថាវីដេអូនេះខ្ញុំថតនៅថ្ងៃទី10ខែ5ឆ្នាំ2025ពុកម៉ែបងប្អូនអរគ្នាបាទឥឡូវនេះខ្ញុំចូលមកដល់វត្តស្វាយកង់ហើយពុកម៉ែបងប្អូនអរគ្នានេះខាងស្ដាំដៃខ្ញុំនេះគឺជាច្រកខ្លោងចូលចូលទៅខ្លោងទ្វារចូលវត្តស្វាយកង់ខាងក្នុងក៏ភូមិស្វាយកង់ហើយខ្ញុំពុកម៉ែបងប្អូនអរគ្នានេះខាងនេះគឺលក់កូនឈើច្រើនលក់កូនឈើលក់ផ្កាបាទអឺម្ដុំនេះគឺស្ថិតនៅឃុំពុកឆ្មានៅល្អឃុំស្វាយអធិស្ឋានឃុំអូដំបង2នៅឡើយទេមិនមែនឃុំអូដំបងមួយទេដូចជាខ្ញុំនិយាយមុនហ្នឹងដូចជាថាឃុំអូដំបងមួយតែអធិស្ឋានផងដូចជាម្ដុំនេះហៅឃុំអូដំបង2ទេពុកម៉ែបងប្អូនអរគ្នាមិញនោះផ្លូវចូលភូមិស្វាយកង់ហើយដល់ខាងមុខនេះគឺភូមិស្វាយធំពុកម៉ែបងប្អូនអរគ្នាកន្លែងភូមិស្វាយធំនេះគឺមាននេះដែរផ្ទះបុរាណមួយពុកម៉ែបងប្អូនអរគ្នានេះនឹងប្រហែលឆ្នាំហើយទេម៉ូតម៉ូតបុរាណតែម្ដងខាងមុខគឺជាផ្សារស្វាយធំពុកម៉ែបងប្អូនអរគ្នាស្វាផ្សារស្វាយធំហើយផ្លូវចូលទៅខ្លោងទ្វារវត្តស្វាយធំសាលាបឋមសិក្សាស្វាយធំផងដែរខាងក្នុងនោះសុទ្ធតែជាភូមិពុកម៉ែបងប្អូនអរគ្នាអធិស្ឋានសុទ្ធតែផ្ទះបងប្អូនប្រជាពលរដ្ឋយើងភូមិចាស់ដែរណាខាងក្នុងសម្បូរតំណាំពុកម៉ែបងប្អូនអរគ្នាអើយតំណាំចម្រុះពួកអីទីតាំងម្ដុំភូមិនេះគឺសម្បូរទៅដោយអូខ្វែងខ្វាត់ដែរ ខាងក្នុងអញ្ចឹងងាយស្រួលក្នុងពួកគាត់ប្រកបរបរកសិកម្មដាំដំណាំអីអំណោយផលនៅខាងឆ្វេងដៃខ្ញុំនេះគឺផ្សារស្វាយធំហើយពុកម៉ែបងប្អូនអរគ្នាហើយក៏ជាខ្លោងទ្វារចូលទៅកាន់វត្តនិងសាលារៀនស្វាយធំផងដែរបាទផ្សារឃើញផ្សារតូចតូចចឹងល្អពុកម៉ែបងប្អូនអរគ្នាចំពោះចំណីអាហារត្រីសាច់អីគឺភាគច្រើនគឺសុទ្ធតែជាបន្លែផ្លែឈើចំណីអាហារត្រីសាច់អីគឺជាធម្មជាតិធម្មជាតិដោយសារតែភាគច្រើនអ្នកភូមិគាត់ដាំបានគាត់រកបានអញ្ចឹងទៅគាត់យកមកលក់នៅក្នុងផ្សារភូមិអញ្ចឹងភាគច្រើនគឺសុទ្ធតែសម្បូរបន្លែត្រីសាច់ធម្មជាតិបាទឃើញបងប្អូនអរនេះឃើញអ្វីប្លែកអត់ឃើញមានការរុះរើផ្ទះតាមផ្លូវតាមដងផ្លូវនេះដោយសារតែអាជ្ញាធរគាត់មានកម្រងបរិចផ្លូវចឹងទៅក៏អាជ្ញាធរចុះមកឲ្យពុកម៉ែបងប្អូនយើងហ្នឹងគាត់អឺរើផ្ទះរើតូបដើម្បីធ្វើការបរិចផ្លូវចឹងណាពុកម៉ែបងប្អូនអរគ្នាចឹងកម្រងផ្លូវនេះដូចជាឮគេថាចាប់ផ្ដើមធ្វើនៅក្នុងខែ6ឆ្នាំ2025នេះគឺកម្រងបរិចផ្លូវនេះឲ្យធំជាងមុនអញ្ចឹងណាតែតាមខ្ញុំគិតអាចថាបរិចផ្លូវនេះដូចជាធំសាបហើយតែអាចថាតាមខ្ញុំគិតដូចជាបរិចឲ្យធំប្រហែលជាប៉ុនផ្លូវដែលខ្ញុំថតវីដេអូមុនណាពុកម៉ែបងប្អូនអរគ្នាខាងឃុំជ្រៃស្រុកថ្មកោលណាខាងហួសចាប់ពីអង្វងមូលយាយតេបទៅខាងស្រុកថ្មកោលខាងអូតគីខាងឃុំជ្រៃហ្នឹងគឺមានការពង្រីកផ្លូវអ្នកឃើញពុកម៉ែបងប្អូនអរគ្នានេះបងប្អូនអ្នកភូមិគាត់រស់នៅតាមដងផ្លូវគាត់ចាប់ផ្ដើមរុះរើផ្ទះដើម្បីធ្វើតាមការកំណត់របស់អាជ្ញាធរនេះដើមពោនេះធំកន្លែងនេះជាការ៉ាស់ឡាអធិស្ឋានបេនឡានដែរមានអារម្មណ៍ថាចាប់ផ្ដើមស្ដាយទៀតហើយខ្ញុំផ្លូវនេះគឺផ្លូវស្អាតដែរពុកម៉ែបងប្អូនអរនេះសម្បូរទៅដោយដើមឈើធំធំអមតាមដងផ្លូវនេះដូចដើមច័ន្ទគិរីដើមអីនេះជាដើមអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាដល់ធ្វើការពង្រីកផ្លូវដឹងតែកាប់ចោលទៀតហើយអញ្ចឹងស្ដាយមែនទែនសង្ឃឹមថាធ្វើការពង្រីកផ្លូវហើយបងប្អូនអ្នកភូមិដែលមានផ្ទះជាប់តាមដងផ្លូវគាត់ជួយដាំដើមឈើឡើងវិញដើម្បីជាសោភ័ណភាពភូមិស្រុករបស់យើងនេះពុកម៉ែបងប្អូនអរគ្នាឃើញទេសំណងដែលចាប់ផ្ដើមរុះរើបដារុះរើហើយច្រើនដែរមកដល់ថ្ងៃនេះអាជ្ញាធរគាត់កំណត់ឲ្យរុះរើដូចជាចាប់ពីដើមខែ5នេះគាត់កំណត់ឲ្យរុះរើឲ្យហើយមុនខែ6បាទផ្លូវនេះដូចជាចូលទៅដល់ខាងភូមិអូមនីដែរនេះពុកម៉ែបងប្អូនអរគ្នានេះផ្លូវតូចតូចហ្នឹងណាកន្លែងនេះនំបញ្ចុកឆ្ងាញ់ក៏ប៉ុន្តែបិទមួយរយៈហើយដោយសារតែដូចនិយាយអញ្ចឹងគឺរុះរើរោងដើម្បីធ្វើការបរិចផ្លូវដែលអ្នកទាំងអស់គ្នាអ្នកនៅបាត់ដំបងបែរជាស្គាល់ហើយដែលហៅថានំបញ្ចុកឆ្ងាញ់ដងវិលនំបញ្ចុកឆ្ងាញ់ដងវិលហ្នឹងហើយបាទខាងមុខនោះផងដែរគឺជាច្រកចូលកន្លែងធ្វើប៉ាសពតពុកម៉ែបងប្អូនអរគ្នាបាទពុកម៉ែបងប្អូនអរគ្នាដែលនៅខេត្តបាត់ដំបងឬក៏នៅខាងពោធិ៍សាត់អីគឺច្រើនគាត់មកធ្វើប៉ាសពតនៅទីនេះឯងនេះមជ្ឈមណ្ឌលកន្លែងធ្វើអធិស្ឋាននេះមជ្ឈមណ្ឌលស្ដារលទ្ធភាពជំងឺរបួសឆ្អឹងខ្នងខេត្តបាត់ដំបងហើយនេះផងដែរគឺ កន្លែងធ្វើប៉ាសពតចាំមើលខ្ញុំស៊ូមស្លាកសញ្ញាឲ្យមើលនេះពុកម៉ែបងប្អូនអរគ្នានេះបាទសាខាលិខិតឆ្លងដែនប្រចាំខេត្តបាត់ដំបងយើងចូលទៅប្រហែលជា50ម៉ែត្រទេពុកម៉ែបងប្អូនអរគ្នាបាទចឹងពុកម៉ែបងប្អូនទាំងអស់គ្នាដែលមិនស្គាល់ទីតាំងធ្វើប៉ាសពតដែលនៅខេត្តបាត់ដំបងអាចមើលវីដេអូនេះគឺស្គាល់ហើយចេញមកពីខាងពុកឆ្មាមកមកត្រង់មកពុកឆ្មាម្ដុំលក់ណែមយើងក្លែកមើលខាងឆ្វេងដៃទៅគឺឃើញហើយកន្លែងធ្វើប៉ាសពតនេះពុកម៉ែបងប្អូនទាំងអស់គ្នានេះដើមឈើដើមចង្ការីធំធំស្អាតណាស់តាមដងផ្លូវនេះមកជាពិសេសម្ដុំនេះតែម្ដងឃើញទេពុកម៉ែបងប្អូនអរគ្នាតែធ្វើការពង្រីកផ្លូវដឹងតែកាត់ចោលហើយខ្ញុំមានអារម្មណ៍ថាស្ដាយមែនទេអានេះបើសិនជាអាជ្ញាធរគាត់ធ្វើការបរិចផ្លូវក៏ប៉ុន្តែគាត់ជីកជីកដើមចន្ទការីនឹងយកទៅទុកកន្លែងណាម្ដុំឬក៏ទុកចិត្តនឹងក៏បានដែរដល់ពេលដែលបរិចផ្លូវហើយយើងកាយដីមកដាក់ដាំដើមនឹងឡើងវិញគ្រាន់តែថាទី1វាចំណាយពេលវេលាទី2ចំណាយថវិការៀងច្រើនដែរក៏ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយយើងគិតថាគួរតែធ្វើអានេះគួរសំណូមពរដល់អាជ្ញាធរដែរបើសិនជាយើងគិតថាចេះយើងចំណាយថវិកានិងពេលវេលាប៉ុណ្ណឹងយើងគិតថាស័ក្តិសមវាមិនជាចំណាយអីប្រហែលតែអ្វីដែលសំខាន់បើសិនជាយើងកាប់ចោលទៅគឺចោលតែម្ដងពួកអីដើមឈើដែលមានទំហំធំនិងស្អាតបែកមេសាខាបានប៉ុណ្ណឹងតម្រាំតែបានប៉ុណ្ណឹងមិនតិចឆ្នាំទេពុកម៉ែបងប្អូនទាំងអស់គ្នា10ឆ្នាំជាងទៅ20ឆ្នាំជាងហើយដែលមានទំហំដើមធំធំបានប៉ុណ្ណឹងណាចឹងទ្រាំតែយើងដាំបានពីតូចមកដល់ប៉ុណ្ណឹងដុះទ្រាំតែបានប៉ុណ្ណឹងអូមិនងាយទេចឹងបើសិនជាអាជ្ញាធរអាចគួរតែមានវិធានការកោះហើយទុកម្ដុំនៅពេលដែលកសាងផ្លូវហើយយើងដាក់ដាំដើមឈើនឹងឡើងវិញនេះខ្ញុំធ្វើដំណើរចូលទៅកាន់ក្រុងណាពុកម៉ែបងប្អូនអរគ្នាក្រុងបាត់ដំបងខាងមុខក៏ជារង្វង់មូលព្រាបសហើយផ្សារលងវិលផងដែរតែមុននឹងដល់ផ្សារលងវិលរង្វង់មូលព្រាបសអីយើងមកដល់វិទ្យាល័យអន្លង់វិលជាមុនសិននេះពុកម៉ែបងប្អូនអរគ្នានេះវិទ្យាល័យខ្លងទ្វារចូលវិទ្យាល័យអន្លង់វិលណាបាទអ្នកបងប្អូនយើងគាត់រស់រើផ្ទះបាទវីដេអូនេះផងដែរផ្ញើជូនពុកម៉ែបងប្អូនទាំងអស់គ្នាដែលរស់នៅក្នុងខេត្តបាត់ដំបងនិងបងប្អូនដែលមានស្រុកកំណើតនៅខាងខេត្តបាត់ដំបងនិងបងប្អូនដែលនៅបណ្ដាខេត្តផ្សេងផ្សេងបាទចង់ស្វែងយល់និងស្គាល់ពីខេត្តបាត់ដំបងអាចទស្សនាវីដេអូនេះបានជាពិសេសបងប្អូននៅក្រៅប្រទេសដែលចាកឆ្ងាយពីស្រុកកំណើតយូរយូរអីអាចមើលវីដេអូនេះបានដើម្បីបំបត្តិការនឹករលឹកនិងការអផ្សុកហើយបំបត្តិភាពនឿយហត់ពីការងារអីបងប្អូនអាចទស្សនាវីដេអូនេះបាននេះដើមឈើជាពិសេសដើមចន្ទការីនឹងតែម្ដងពុកម៉ែបងប្អូនអរគ្នាធំធំស្ដាយបើសិនជាមានការកាត់ចោលក្នុងករណីបរិយាផ្លូវណាពុកម៉ែបងប្អូនអរគ្នាហើយក៏សូមសំណូមពរដល់នេះពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច like ចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តឲ្យខ្ញុំផលិតវីដេអូថ្មីៗបន្តទៀតចែកជូនពុកម៉ែបងប្អូនទស្សនាបាទនេះឃើញសុទ្ធតែជាស្នាក់ស្នាមដែលពួកគាត់រើហើយនេះបងឯងគឺជាផ្លូវចូលទៅកាន់ខាងភូមិអូមនីណាពុកម៉ែបងប្អូនអរគ្នាភូមិអូមនីភូមិរកាខាងចុះទៅខាងតប៉ុនខាងប្រាសាទបាសែតអីណានេះខ្លងទ្វារចូលតាមវត្តអូមនីនេះគឺយើងអាចទៅដល់ប្រាសាទបាសែតវីដេអូមុនក៏ខ្ញុំបានផ្ដិតយករូបភាពតាមច្រកផ្លូវចូលនេះផងដែរពុកម៉ែបងប្អូនអរគ្នាចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាដែលមកពីខាងភ្នំពេញពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺឬក៏បណ្ដាខេត្តដែលនៅប៉ែកខាងត្បូងនៃប្រទេសឆ្លងកាត់ខេត្តបាត់ដំបងចង់មកទស្សនាប្រាសាទបាសែតអីអាចចូលតាមផ្លូវខ្លងទ្វារវត្តអូមនីមិញបានគឺចិត្តលឿនអញ្ចឹងចូលទៅយើងអាចទស្សនាប្រាសាទបាសែតបានហើយពុកម៉ែបងប្អូនអរគ្នាបាទខាងឆ្វេងដៃនេះគឺជាវត្តអន្លង់វិលពុកម៉ែបងប្អូនអរគ្នានេះសបោម្ដុំនេះសបោពុកម៉ែបងប្អូនយកគាត់ជីកប្រច្រាស់គាត់ចេញមកពីផ្សារគាត់ ខ្ជិលឆ្លងផ្លូវព្រោះអីផ្លូវកន្លែងនេះផ្លូវកោងខ្លាំងអន្លង់វិលនេះណាអញ្ចឹងគាត់ចេញមកពីផ្សារគាត់ពិបាកឆ្លងដែរពុកម៉ែបងប្អូនអរគ្នាអញ្ចឹងគាត់មានតែជិះស្របបច្រាស់អធិស្ឋានជិះបច្រាស់ទៅសិនទៅដល់ទៅដល់ចិត្តដល់ផ្លូវបំបែកចូលផ្ទះអីគាត់បានគាត់បត់ខាងមុខសាលាស្រុកសាលាស្រុកសុកកែពុកម៉ែបងប្អូនអរគ្នាខាងស្នាមដៃគឺជាផ្សារឃុំអន្លង់វិលអញ្ចឹងសាលាស្រុកប៉ុស្តិ៍នគរបាលប៉ុស្តិ៍ PM អីគឺនៅទល់មុខផ្សារអន្លង់វិលនេះតែម្ដងនិយាយទៅនៅខេត្តបាត់ដំបងដូចជាមាន13ស្រុកពុកម៉ែបងប្អូនអរគ្នាគឺ13ស្រុកអញ្ចឹងអឺស្រុកដែលនៅជិតខេត្តបាត់ដំបងជាងគេគឺស្រុកសង្កែនេះឯងស្រុកថ្មគោលក៏នៅជាប់ស្រុកឯកភ្នំក៏នៅជាប់ក្រុងបាត់ដំបងនេះដែរក៏ប៉ុន្តែខ្ញុំចង់និយាយថាមូលដ្ឋានស្រុកដូចជាសាលាស្រុកអធិការនគរបាលស្រុក PM ស្រុកអីគឺមានតែស្រុកសង្កែទេដែលនៅជាប់នឹងក្រុងបាត់ដំបងតែម្ដងនៅខាងមុខនោះគឺអធិការស្រុកសង្កែហើយពុកម៉ែបងប្អូនអរគ្នាបាទឥឡូវទៅតែធ្វើខ្លោងទ្វារថ្មីបាទនៅដើមឈើនេះស្ដាយពុកម៉ែបងប្អូនអរគ្នាថតខ្ញុំថតវីដេអូនេះអាចទុកជាឯកសារដែរមុនធ្វើការពង្រីកផ្លូវបើសិនជាមើលការពង្រីកផ្លូវអាចបាត់បង់ទេសភាពនៅតាមដងផ្លូវនេះអាចមានការកាប់ចោលដូចជាដើមចម្ប៉ាដើមកង្ោកដើមចន្ទគិរីអីចឹងណាពុកម៉ែបងប្អូនអរគ្នានេះចាប់ផ្ដើមចូលដល់ក្រុងបាត់ដំបងបដាបដាហើយក៏ប៉ុន្តែអាចធ្វើស្ថិតនៅក្នុងស្រុកសង្កែនៅឡើយទេដូចជាព្រំប្រទល់ខ្ញុំអត់ច្បាស់ដែរប្រហែលជាចាប់ពីរង្វង់មូលព្រាបសទៅពុកម៉ែបងប្អូនអរគ្នាចូលក្រុងបាត់ដំបងពីរង្វង់មូលព្រាបសឆ្ពោះមកកាន់ខាងលងវិលឃុំលងវិលហើយឡើងទៅខាងពុកឆ្មាអីហ្នឹងអាហ្នឹងគឺស្ថិតនៅស្រុកសង្កែនៅឡើយទេតាមការគិតរបស់ខ្ញុំណាពុកម៉ែបងប្អូនអរគ្នាសូមទៅមុនទៅទីតាំងនេះផងដែរក៏ជាទីតាំងលក់ណែមច្រើនដែរពុកម៉ែបងប្អូនអរគ្នានៅរង្វង់មូលព្រាបសនេះណាកាលមុនមិនតាន់ធ្វើផ្លូវ highway ទីតាំងដែលលក់ណែមច្រើននិងធំជាងគេនៅបាត់ដំបងគឺទីតាំងរង្វង់មូលព្រាបសនេះឯងគឺជាទីតាំងចាស់លោកនៅដល់សប្តាហ៍ថ្ងៃនេះក៏មានការលក់ច្រើនដែរពុកម៉ែបងប្អូនអរគ្នាគ្រាន់តែថាឥឡូវគាត់ត្រូវការរើតូបរើអីដើម្បីអាជ្ញាធរគាត់បរិចផ្លូវអញ្ចឹងណាអញ្ចឹងអត់គាត់មានតូបខ្លះគាត់បានរើអត់តាន់បានរៀបចំលក់វិញទេប៉ុន្តែជាក់ស្ដែងមុនការរើតូបមុនការអំឡុងការចូលឆ្នាំខែ4នេះមុនខែ5នេះគឺមានការលក់ដូរច្រើនលក់ណែមលក់អីដូចនៅខាងពុកឆ្មាហ្នឹងឯងទីតាំងនេះគឺជាទីតាំងចាស់ហើយពុកម៉ែបងប្អូនអរគ្នាទីតាំងលក់ណែមណាបាទជាស្រ័យផងពុកម៉ែបងប្អូនអរគ្នាចង់ប្រាសាយនេះគឺជារង្វង់មូលព្រាបសពុកម៉ែបងប្អូនអរគ្នានេះបាទរង្វង់មូលព្រាបសនេះផងដែរទើបតែធ្វើទេធ្វើធ្វើយូរហើយចង់អធិស្ឋានធ្វើយូរហើយក៏ប៉ុន្តែគឺផ្លាស់ប្ដូរនឹងជួសជុលថ្មីហើយក៏បានផ្លាស់ប្ដូររូបសំណាកថ្មីដែរគឺមុនចូលឆ្នាំបាទឥឡូវនេះយើងចូលដល់ទឹកដីក្រុងបាត់ដំបងហើយនេះគឺជាដើមកង្ោកផ្កាស្អាតពុកម៉ែបងប្អូនអរគ្នាហើយនេះគឺជាពេទ្យស្រុកមិនពេទ្យស្រុកអន្លង់វិលពុកម៉ែបងប្អូនអរគ្នាលើកមុនដូចជាដាក់ពេទ្យស្រុកសង្កែខ្ញុំទៅមិនឃើញចាប់អារម្មណ៍មើលស្លាកមិញទៅដាក់ពេទ្យមណ្ឌលសុខភាពអន្លង់វិលតែការលើកមុនគឺជាពេទ្យស្រុកពេទ្យបង្អែកស្រុកសង្កែ ខ្ញុំនៅតែនិយាយដដែលដដែលចឹងខ្ញុំស្រឡាញ់ផ្កាក្ងោកហ្នឹងពុកម៉ែបងប្អូនអរគ្នាអើយតាមដងផ្លូវនេះរីកស្អាតខ្លាំងមែនទែនតែម្ដងបើសិនជាគ្រប់ដងផ្លូវនៃប្រទេសកម្ពុជាមានការដាក់ដាំផ្កាក្ងោកមួយទៀតផ្កាតបែកព្រៃក៏បានដែរពុកម៉ែបងប្អូនអរគ្នាដាំផ្កាក្ងោកផ្កាតបែកព្រៃតាមដងផ្លូវនេះដូចផ្លូវចូលមកខាងក្រុងបាត់ដំបងក្រោយរង្វង់មូលព្រាបសនេះមិនដឹងជាស្អាតនឹងតាក់ទាញភ្ញៀវទេសចរយ៉ាងណាទេស្អាតខ្លាំងមែនទែនណាពុកម៉ែបងប្អូនអរគ្នា ក៏ប៉ុន្តែបើសិនជាចាំអាជ្ញាធរអចាំប្រជាជនដែលរស់នៅតាមដងផ្លូវក៏ដាំដូចមិនងាយទេលុះត្រាតែមានការចូលរួមពីអាជ្ញាធរចុះអប់រំណែនាំផ្ដល់ជាពូជកូនឈើផ្កាអីចឹងជូនដល់ពួកគាត់ខ្ញុំគិតថាជាពលរដ្ឋគាត់នឹងដាំស្រុកគ្នាផ្កាតបែកព្រៃនោះនៅខាងនោះប៉ុន្តែនោះផ្កាតបែកព្រៃអត់សូវផ្កាដូចនៅខាងខាងដូចជាផ្កាច្រើនដូចជាកង្កោកទេពុកម៉ែបងប្អូនអរគ្នាកង្កោកផ្កាច្រើនជាងនេះនោះដើមផ្កាតបែកព្រៃចេញផ្លែហើយពុកម៉ែបងប្អូនអរគ្នារៀងរយតបែកព្រៃផ្កាពីច្រើនផ្កាខែ4ខែចូលឆ្នាំណាពុកម៉ែបងប្អូនអរគ្នាមុនចូលឆ្នាំតែឥឡូវចូលដល់ខែ5ផ្ការយចង់អស់ហើយចេញជាផ្លែម្ដងក៏ប៉ុន្តែផ្កាតបែកព្រៃវាអត់ផ្កាច្រើនដូចផ្កាកង្កោកអីពុកម៉ែបងប្អូនអរគ្នាផ្កាកង្កោកផ្កាច្រើនខ្លាំងមែនទែននេះស្អាតអើផ្កានេះផងដែរនេះផ្កាដើមផ្កាកង្កោកនេះនៅមុខមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តបាត់ដំបងសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយខាងមុខនោះគឺជាភូមិភាគ5ហើយនេះគឺជាផ្លូវចូលពលានណាពុកម៉ែបងប្អូនអរគ្នាពលានយន្តហោះខេត្តបាត់ដំបងបាទនេះខាងស្ដាំដៃនេះនេះគឺជាផ្លូវចូលចាំមើលថ្ងៃណាឱកាសល្អខ្ញុំនឹងចូលទៅថតពលានចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាហើយខាងឆ្វេងដៃនេះផងដែរគឺជាសាកលវិទ្យាល័យជាតិបាត់ដំបងបាទមានទំហំធំខ្លាំងមែនទែនសាកលវិទ្យាល័យនេះគឺជាសាកលវិទ្យាល័យរបស់រដ្ឋដែលមានទំហំធំជាងគេហើយក៏ល្បីជាងគេដែរនៅក្នុងទីរួមខេត្តបាត់ដំបងនេះបាទទីធ្លាក៏ធំស្អាតសម្បូរសិស្សមករៀនណាពុកម៉ែបងប្អូនអរគ្នាហើយខាងមុខគឺជាភូមិភាគយោធាភូមិភាគទី5ណាពុកម៉ែបងប្អូនអរគ្នាភូមិភាគ5ប្រចាំខេត្តបាត់ដំបងបាទហើយខាងមុខនោះផងដែរគឺជារង្វង់មូលលោកតាដំបងកញ្ញូងហើយប៉ុន្តែខ្ញុំទៅអត់ដល់រង្វង់មូលទេដោយសារតែផ្លូវក្នុងក្រុងរៀងចង្អៀតពិបាកក្នុងការថតហើយអាចជួបនឹងប៉ូលីសចរាចរណ៍គាត់ដាក់កុងត្រូលផាកពិន័យដែរបើសិនជាកាន់ជិះម៉ូតូបដាយើងកាន់ទូរស័ព្ទថតបដាអាចជាប់ការផាកពិន័យខុសច្បាប់ចរាចរណ៍អញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាអញ្ចឹងខ្ញុំក៏សូមបិទបញ្ចប់វីដេអូដែលធ្វើការថតចាប់ពីភូមិពុកឆ្មាម្ដុំលក់ណែមនៅខាងខេត្តបាត់ដំបងណាពុកម៉ែបងប្អូនអរគ្នាក៏សូមបិទបញ្ចប់មកត្រឹមមុខទីតាំងភូមិភាគយោធាភូមិភាគ5ផងដែរស្នាក់ការយោធាភូមិភាគ5នេះបាទហើយផ្លូវខាងឆ្វេងដៃនេះគឺបត់ឡើងទៅខាងចកាដូងពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលហៅថាចកាដូងចកាដូងអ្នកបាត់ដំបងបានស្គាល់បាទខាងចកាដូងសាលាគ្រូកុសលសាលាបង្រៀនបណ្ដុះបណ្ដាលគ្រូបង្រៀនថ្មីណាពុកម៉ែបងប្អូនទាំងអស់គ្នាហើយទៅត្រង់ប្រហែលជាមិនដល់1គីឡូដីទេគឺដល់រង្វង់មូលលោកតាដំបងកញ្ញូងហើយនោះខ្ញុំស៊ូមទៅពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជាឃើញរូបលោកតាដំបងកញ្ញូងហើយបាទប៉ុន្តែវីដេអូខ្ញុំសូមបិទបញ្ចប់ត្រឹមនេះចាំរងចាំទស្សនាវីដេអូក្រោយទៀតដែលតាក់ទងនឹងខេត្តបាត់ដំបងអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូរបស់ខ្ញុំហើយក៏សូមពុកម៉ែបងប្អូនអរគ្នាជួយចុច like ចុច Subscribe Channel ខ្ញុំម្នាក់មួយផងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសុខសប្បាយរោគទទួលទានមានបានសុខភាពល្អមានសុភមង្គលក្នុងគ្រួសារអរគុណច្រើនជម្រាបលា